មិញថាដាក់ជើងគឺគេសញ្ញាផ្នែកទៅអ្នកគ្នារត់ខោក៏ប៉នេះរត់ច្រាច់បាយក្បាលយោបាយក្បាលយោហើយខ្ញុំក៏ផ្ដាច់ដល់ផ្ដាច់រួចហើយក៏រត់ចូលពេករត់ចូលបានតិចគេបាញ់ឃើញខ្ញុំរត់ចេញក្រៅវិញបាញ់ឲ្យប៉នេះងាប់យកងាប់យកទៀតហើយក៏បាំងក៏ជួយគ្នាបាំងជួយហើយក៏ឃើញដានជើងលើក្បាលគ្នាយើងតែប៉ិតគាត់ពួនកលិតនេះសោះខ្ញុំគាត់អំពីហ្វាយទៅរៀបគាត់ច្រាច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 ់ងាប់មួយទៀតឥឡូវអាប់ម៉ែបងបាញ់ចិត្តបាន3គ្នាក្រោយអូថាហើយយោថាយោហើយខ្ញុំក៏ផ្ដាច់ដល់ពេលផ្ដាច់គាត់ដាច់ក៏រត់ចូលពេកឃើញដានជើងទៀតហើយបើអ្នកទីចង់ទិញលក់ Hero ទិញលក់បាននៅពេល Pro GO Gamer ហើយបើចង់បាន VIP Game Free អាចទិញចំណេញបាននៅពេល Pro Gaming ហើយគាត់ទៅចុះដល់ពេកព្រាម Pro នេះបាញ់ឃើញខ្ញុំរះច្រាច់ក៏ប្រកាច់គាត់ទៅឃើញអត់មកចាប់ខ្លួនយោចាប់ខ្លួនយោហើយមានណាគេបាញ់ពីក្រោយទៀតមែនទៅទៀតទៅទៀតគាត់ទៅរកម្ដងណាគ្នាបាញ់ទៅចាប់ជើងយកចាប់ជើងយកប្រគេបាំងទៅគាត់បាត់ហើយរៀបគាត់ចាប់ចាប់ចាប់ជើងទៀតចាប់ជើងចាប់ជើងទៀតទៅមកងាប់បាត់អូទូមកបាញ់ចាប់ជើងក៏បាញ់គេងាប់ដែរបងជើងទិញមកទៅមិនទិញអាចចាប់ក្បាលបងអត់ទេមកខ្ញុំបាញ់ចាប់ជើងមកពីកំណើតមកអាហ្នឹងមិនមែនខ្ញុំទិញទេហើយរត់មកដល់ណាក៏ឃើញណាគេបាញ់គ្នាហើយខ្ញុំរត់មកដល់ប្រងរត់ចូលក្នុងផ្ទះហើយឡានបុកគ្នាខ្ញុំដល់ប៉ាំងហើយរត់មករៀបប្រងច្រាច់បែកក្បាលមួយបែកក្បាលមួយហើយបាត់ក៏មួយបាត់ក៏មួយគ្នាក៏មករត់ចូលក្នុងនេះមួយទៀតពេលរត់ចូលខ្ញុំក៏រត់ទៅតាមមិញនៅណាប្រងនៅណានៅណានេះគាត់ចេញលប់មួយអាចចាត់ចាត់អាចចាត់អាចងាប់យកងាប់យកអូចេះលើកចូលលើកឡើងចូលក្បាលមកក្របាញ់ក៏អីគេដាក់មកសាប់មកបាត់ហើយទៅនៅគ្នារត់មកពេចវិញរត់ដល់ពេចវិញឃើញគេកំពុងប៉ះគ្នាហើយឃើញប្រងនៅកន្លែងនេះមួយទៀតអត់ខ្ញុំកំភ្លើងទៅដាក់គាត់វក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 ់ចិត្តងាប់ហើយគាត់ក៏បាត់គាត់តែគាត់បាញ់គ្នាងាប់ដែរណាគ្នាអញ្ចឹងខ្ញុំឲ្យគ្នាជួយគ្នាខ្ញុំសិនពេលខ្ញុំជួយគ្នាខ្ញុំមកប្រងគាត់បាត់កង់ទៀតបាត់កង់ទៀតហើយខ្ញុំមិនហ៊ានចូលទេខ្លាចគេបាញ់ងាប់ពេលខ្លាចគេបាញ់ងាប់ទៅទៅទៅហើយតមកក៏រត់ចូលទៅពេលរត់ចូលហើយប្រងគាត់នឹកឡើងទៅគាត់ត្រៃណាខ្ញុំបានទៅគាត់រត់ចូលក្នុងបាត់ហើយគាត់រះខ្ញុំក៏រះអត់រះទៅរត់ប្រកាសគាត់ទៅដល់ប្រកាសគាត់ហើយខ្ញុំក៏បាំងគាត់មួយដើម្បីផ្ដាច់គាត់ផ្ដាច់គាត់ហើយក៏រត់ទៅជើងខ្ញុំពេលខ្ញុំរត់ទៅខ្ញុំហើយអាគ្នាប្រងនឹងគាត់រមកមួយទៀតទៅពេលរមកទៀតគាត់ដាក់ស្គីទៅក៏ហើយក៏ខ្ញុំទៀតបាញ់ទៅគាត់ច្រាច់តែគាត់ច្រាច់គាត់ទៅមកទៀតមកទៀតគាត់ជឿខ្ញុំទៀតជឿគ្នារួចអស់ហើយគ្នាគេនឹងក៏មកទៀតដល់គ្នាធីមផ្សេងហើយបាញ់គ្នាខ្ញុំខ្ញុំក៏បាញ់គាត់ពីនោះវិញពីនោះគាត់ខ្ញុំក៏រត់ចូលយករត់ចូលយករត់ចូលហើយគ្នាមកខ្ញុំក៏រត់ចូលដែរដល់ពេលខ្ញុំឃើញគ្នាចូលហើយក៏មកជឿគ្នាពេលមកជឿគ្នាប្រងបាញ់ពីក្រោយបាត់គាត់មួយបាត់គាត់មួយហើយគ្នាខ្ញុំដាក់គាត់ងាប់យកដាក់គាត់ងាប់យកហើយបន្ទាប់មករឿងដែលគួរឲ្យខ្លាចក៏បានមកដល់ចុយអើយហេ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 អើកុំមកកុំរត់ត្រង់គាត់ហីវាបាញ់ផ្លែចូលក្បាលទាំង3នេះហេតតកនេះវាមិនដែរបាញ់3គ្រាប់ចូលក្បាលទាំង3នេះមែនសាហាវពេកទេហ្នឹង